អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅៗចែកការបាត់លុយ8000ដុល្លារពេលនារីម្នាក់ពាក់ម៉ាស់មកសួរព័ត៌មានរឿងដំណាងចែកចាយបើបងប្អូនណាឃើញចាប់នាងបានចែកការឲ្យ10000ដុល្លារប្រិមត្តពិតជាស្គាល់រួចមកហើយអំពីអតីតតារាចម្រៀងអ្នកនាងមូលីកាដែលបច្ចុប្បន្ននាងបានឃ្លាតឆ្ងាយពីសិល្បៈទៅហើយ ដោយបានក្រឡេកទៅប្រកបរបរកស៊ីលក់ផលិតផលតាមហ្វេសប៊ុកយ៉ាងជោគជ័យខ្លាំងនិងមានអ្នកស្គាល់កាន់តែច្រើនផងដែរដោយឡែកមុននេះបន្តិចយោងតាមเพจเฟซบุ๊กផ្លូវការរបស់អ្នកនាងក៏បានបង្ហោះនៅរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយតាក់ទងអំពីចោលស្រីមួយរូបចោលលួចលុយអស់8000ដុល្លារដល់ផ្ទះតែម្ដងដោយអ្នកនាងបានសរសេររៀបរាប់ថាម្នាក់ស្រីពាក់ម៉ាស់នេះបានមកសួរព័ត៌មាន រឿងដំណាងចែកចាយហើយបានលួចលុយចែកការអស់8000ដុល្លារចែកការដាក់ក្រុមគ្នាដោយដាក់លុយក្រោយខ្នងព្រោះរវល់ឡាយជាមួយដំណាងវែងស្រេងវាមកប្រាប់ថាផ្ដាសាយមិនហ៊ានបើកម៉ាស់ទេខ្លាចឆ្លងចែកការសួរហើយថាស្អែកមកទៀនឥឡូវលួចលុយចែកការទៅបានមានអ្នកណាស្គាល់ម្នាក់ស្រីនឹងហើយចាប់វាបានខ្ញុំនឹងជូន10000ដុល្លារ ជួយសែមួយបងប្អូនមនុស្សឥឡូវទុកចិត្តមិនបានចាភ្នាក់ផ្អើលមែនតើចោលស្រីម្នាក់បានចូលលួចលុយអ្នកនាងមូលីកាដល់ផ្ទះតែម្ដងដែលបន្លំខ្លួនធ្វើជាមកចង់ចូលដំណាងចែកចាយផលិតផលរបស់អ្នកនាងដែលយកថវិការហូតទៅដល់8000ដុល្លារឯណោះហើយចេការក៏បានផ្សព្វផ្សាយផងដែរថាបើសិនជា មានអ្នកណាស្គាល់ហើយក៏ចាប់ម្នាក់ស្រីនោះបាននឹងជន់រហូតទៅដល់10000ដុល្លារឯណោះចាហើយតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា